សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកធ្វើការចែកម្លែក tool មួយនេះដល់បងប្អូនណាដែលចង់បាន tool មួយនេះយកទៅប្រើប្រាស់នៅក្នុងវិស័យ MMO ខ្ញុំនឹងធ្វើការចែករំលែកឲ្យដោយ free បាទដែលគ្រាន់តែធ្វើការបំពេញនៅលក្ខខណ្ឌងាយសម្រាប់លក្ខខណ្ឌគឺមាននៅ description ខាងលើវីដេអូបាទពេលដែលបងប្អូនធ្វើការបំពេញលក្ខខណ្ឌសូមកុំភ្លេច screenshot ធ្វើជាភស្តុតាងរួចផ្ញើចូលទៅកាន់ Telegram admin ខ្ញុំនឹងធ្វើការទម្លាក់នៅ tool មួយនេះឲ្យភ្លាមតែម្ដងបាទអូខេមុនពេលដែលបងប្អូនសម្រេចចិត្តថាចង់បានឬក៏មិនចង់បានអញ្ចឹងយើងទៅមើលពីអត្ថប្រយោជន៍នៃ tool មួយនេះជាមុនសិនបាទថាតើយើងអាចធ្វើអ្វីបានខ្លះនៅក្នុង tool មួយនេះបាទអញ្ចឹងយើងចូលមកកាន់ tool មកបាទចូលមកបែបនេះបាទអញ្ចឹងយើងចូលដំបូងមកគឺយើងអត់ទាន់អាចប្រើប្រាស់ tool នេះបានភ្លាមទេបាទយើងត្រូវ login account Facebook យើងចូលមកកាន់ tool ជាមុនសិនបាទសម្រាប់ account Facebook យើងប្រើ account សម្រាប់ share បាទយើងមិនបាច់ login account admin ចូលទេបាទអញ្ចឹងពេលដែលយើងធ្វើការ login account Facebook ចូលរួចហើយគឺយើងអាចប្រើប្រាស់ tool ចំនួន3ខាងលើនេះបាទដែលមានអក្សរពណ៌ QQ នេះបាទយើងប្រើប្រាស់បានភ្លាមបាទ tool ទី1គឺ auto post to Facebook group បានន័យថាយើងអាច share ឬ post ចូលទៅកាន់ group ដោយ auto បាទ tool ទី2 auto join group បាទយើងអាច join ទៅកាន់ group ដោយ auto បាទ tool ទី3 auto comment បាទយើងអាចធ្វើការ comment ចូលទៅ group ដោយ auto ដូចគ្នាបាទហើយចំណែក tool ខាងក្រោមដែលមានអក្សរពណ៌លឿងនេះបាទអញ្ចឹង tool នេះមុនដំបូងវាអត់អក្សរពណ៌លឿងទេគឺវាពណ៌ខ្មៅសម្រាប់ tool ពណ៌ខ្មៅយើងអត់ទាន់អាចប្រើប្រាស់បានទេបាទអញ្ចឹងយើងត្រូវធ្វើការ login account Gmail ចូលទៅកាន់ browser របស់យើងជាមុនសិនបាទទើបយើងអាចប្រើប្រាស់ tool ដែលមានអក្សរពណ៌លឿងនេះបានបាទអូខេពេលដែលយើង login ហើយវាចេញមកពណ៌លឿងបែបនេះបាទអញ្ចឹងមុនដំបូងវាពណ៌ខ្មៅបាទអញ្ចឹងពេលដែលចេញមកពណ៌លឿងគឺយើងអាចប្រើប្រាស់បានហើយបាទអញ្ចឹងសម្រាប់ tool ពណ៌លឿងទាំងអស់ហ្នឹងយើងអាចប្រើប្រាស់បានដោយ free បាទអញ្ចឹង tool ពណ៌លឿងហ្នឹងវាមាន2កន្លែងបាទខាងលើហ្នឹងមួយកន្លែងបាទយើងមើលទៅវាមានច្រើនបាទវាមានច្រើនបាទហើយចំណែក tool ពណ៌ខ្មៅនេះយើងអាចប្រើប្រាស់បានទេបាទយើងត្រូវធ្វើការទិញ license បង់ប្រចាំខែបាទទើបយើងអាចប្រើប្រាស់បានបាទអូខេអញ្ចឹង tool ពណ៌ខ្មៅនេះវាមានច្រើនដែរបាទអញ្ចឹងយើងធ្វើការទិញ license ទើបយើងអាចប្រើបានបាទអូខេអញ្ចឹងយើងមកខាងក្រោមនេះទៀតគឺមាន tool ពណ៌លឿងទៀតបាទហើយ tool ពណ៌លឿងហ្នឹងយើងអាចប្រើប្រាស់បានទៀតបាទយើងអាចប្រើប្រាស់ free បានបាទវាមាន2ចំណុច2កន្លែងបាទសម្រាប់ tool ពណ៌លឿងបាទហើយយើងអាចប្រើប្រាស់បាន free ទាំងអស់បាទអូខេអញ្ចឹងសរុបសេចក្តីមក tool នេះគឺយើងអាចប្រើប្រាស់បានដោយ free បានច្រើនប្រភេទបាទនៅក្នុង tool តែមួយហ្នឹងបាទអញ្ចឹងសម្រាប់បងប្អូនណាដែលចង់បាន tool មួយនេះធ្វើការបំពេញនៅលក្ខខណ្ឌខាងលើបាទហើយឆាតចូលទៅកាន់ Telegram admin បាទខ្ញុំនឹងទម្លាក់ឲ្យភ្លាមតែម្ដងបាទយើងចែកម្លែកគ្នាទៅវិញទៅមកបាទចាត់ទុកថាយើងជួយគ្នាម្ដងម្នាក់អញ្ចឹងការចែកម្លែកបងប្អូនចែកម្លែកវីដេអូរបស់ខ្ញុំចែកម្លែក tool អញ្ចឹងយើងបានអត្ថប្រយោជន៍ដូចគ្នាបាទអូខេអរគុណច្រើនមានតែប៉ុណ្្នឹងទេបាយ